Channel YouTube admin standard ក៏ដូចជា Facebook page admin standard ហើយនៅថ្ងៃនេះ admin standard មានជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងបាយត្រីនឹងផ្ទះបណ្ដាទឹកវៀតណាមនៅតែទើត្រឹមច្រកព្រំដែនកម្ពុជាវៀតណាមនៅឡើយទេ ទឹកដីខេត្តព្រៃវែងផ្ទះបាយត្រីជនជាតិវៀតណាមដែលបានបំលាស់ទីចេញពីរាជធានីភ្នំពេញមកសុំចតនៅចំណុចព្រំដែនក្អមសំណខេត្តកណ្ដាលនិងច្រកព្រំដែនកោះរកាខេត្តព្រៃវែងបច្ចុប្បន្ននេះនៅមិនទាន់មានអ្វីប្រែប្រួលគួរឲ្យកត់សម្គាល់នោះទេនេះបើយោងតាមការបញ្ជាក់ពីមន្ត្រីប្រចាំការនៃច្រក បាទទ្វាព្រំដែនអន្តរជាតិទាំងពីរគឺក្អមសំណនិងកោះរកាបានឲ្យដឹងនៅមុននេះថាមកដល់ពេលនេះចំនួនផ្ទះបាយត្រីជនជាតិវៀតណាមទាំងនោះនៅរាសាទូរលេខដដែលគឺផ្ទះបាយត្រីសរុបចំនួន108បាយត្រីដែលក្នុងនោះគឺនៅខេត្តកណ្ដាលក្អមសំណចំនួនបាទមានចំនួន73បាយនិងនៅខេត្តព្រៃវែងក្បែរច្រកកោះរកាមានចំនួនប្រមាណ បាទជា30បាយត្រីនិងមានមនុស្សសរុប៥,៥០០នាក់ទាំងចាស់ទាំងក្មេងដោយឡែកជីវភាពរស់នៅរបស់ជនជាតិវៀតណាមទាំងអស់នោះគឺពួកគេបានប្រើប្រាស់ឧបករណ៍នេសាទធ្វើការនេសាទត្រីនៅក្នុងបាទទឹកទន្លេធ្វើជាម្ហូបអាហារនិងទិញបន្លែផ្សេងៗពីប្រជាពលរដ្ឋអ្នកភូមិតែរស់នៅក្បែរព្រំដែននៃច្រកទាំងពីរនេះពួកគេមិនត្រូវបានអនុញ្ញាត ឲ្យឡើងច្រើនទីគឺពួកអ្នកភូមិយកបន្លែត្រីសាច់លក់ឲ្យពួកគេដល់លើទូកតែម្ដងហើយខាងភៀកគីវៀតណាមវិញក៏នៅតែរក្សាជំហរដដែលគឺមិនអនុញ្ញាតឲ្យជនជាតិរបស់ខ្លួនចូលទៅក្នុងដែនទឹកក៏ដូចជាដីរបស់ខ្លួនវិញនោះទេអញ្ចឹងប្រិមត្តខ្ញុំនៅតែឆ្ងល់នេះបាទខ្ញុំនៅតែឆ្ងល់ប្រជាជនខ្លួនឯងសោះអត់ឲ្យចូលទៅដីខ្លួនឯងនេះ ណាប្រជាជនខ្លួនឯងសោះអត់ឲ្យចូលដីខ្លួនឯងក៏ទៅវៀតណាមអន់ជាងខ្មែរខ្លាំងហ្មងណាបាទខ្មែរយើងទោះជាយ៉ាងណាក៏មិនចោលខ្មែរគ្នាឯងដែរនិយាយត្រង់ហ្មងបាទអាចនិយាយថាហ្សែនហ្សែនខុសគ្នាប្រិមត្តបាទយើងគឺមានចិត្តសន្តោសប្រណីហ្មងណាដោយរឿងបរិបត្តិកូវីដចឹង បារបាត់កូវីដឃើញទេប្រិមត្តមិនថាជនជាតិបរទេសទេសម្ដេចបានប្រកាសហើយណាថាព្យាបាលទាំងអស់ឲ្យតែរស់នៅលើទឹកដីកម្ពុជាបើនៅថៃវិញគាត់អពលកកខ្មែរធ្វើការនៅថៃគេទេថៃគេអត់ព្យាបាលឲ្យខ្មែរយើងទេនេះគឺនេះវិសែនខុសគ្នាណាតែឈាមខុសគ្នាប្រិមត្តបាទ ហើយដោយវៀតណាមអញ្ចឹងនេះប្រជាជនខ្លួនឯងចង់ងាប់ងាប់ហ៎ឯងចង់រស់រស់នៅលើទឹកហ្នឹងទៅឯងណែអត់អីស៊ីមានស៊ីអីតាមហ្នឹងបាទទាស់ផ្នែកពេកប្រិមត្តរឿងហ្នឹងប្រជាជនខ្លួនឯងហ្នឹងប្រឹងណែអោសផ្ទះអោសបាយត្រីចូលទៅដល់ដែនទឹកណែដីរបស់ខ្លួនទៅហើយណែទៅហ៊ានឬក៏ដូចជាបាទកងកម្លាំងរបស់វៀតណាមដែលគេចាំច្រកហ្នឹងគេយកសឡង់ដឹកសាច់ហ្នឹងអោសផ្ទះហ្នឹងយកមកដាក់នឹងដែនទឹកកម្ពុជាវ
បាទដែនទឹកខ្មែរយើងនេះអីក៏ស្រួលស្រួលម៉េចបងបងនៅច្រកមកកោះរកានោះបាទចង់សួរអញ្ចឹងនៅខ្ញុំឆ្ងល់ដោយសារបងប្អូនយើងក៏ចង់សួរច្រើនប្រិមិត្តអញ្ចឹងតកតងទៅនឹងរឿងរ៉ាវនេះយើងមានតែចាំតាមដានបន្តទៀតបាទចាំតាមដានបន្តទៀតចាំមើលមានចំណាត់ការអីទេបាទហើយប្រិមិត្តអស់គ្នាចូលរួមខមមិនម្នាក់មួយផងហើយបើសិនជាលើកទៅលើលួត្រូវខុសដល់ប្រការណាមួយនោះក៏សូមខន្តីអភ័យទោសជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ